សុខសប្បាយលោកអ្នកបងប្អូនព្រឹកនេះ Hallelujah អ្នកខាងក្រោយសុខសប្បាយទេបាទអ្នកខាងនោះបាទ Hallelujah លោកអ្នកបងប្អូនជួយអធិដ្ឋានឲ្យខ្ញុំផងខ្ញុំរៀងផ្ដាសាយបន្តិចរៀងអស់កម្លាំងបាទប៉ុន្តែសង្ឃឹមថាព្រឹកនេះមិនមែនប្រាជ្ញារបស់ខ្ញុំកម្លាំងរបស់ខ្ញុំក៏ប៉ុន្តែជាប្រាជ្ញានិងកម្លាំងរបស់ព្រះអង្គអេមែនអេមែនអត់លោកអ្នកបងប្អូនខ្ញុំអត់ភ័យខ្លាចលោកអ្នកបងប្អូនតិចទៅតិចលោកគ្រូអត់មានកម្លាំងនិយាយមកអត់ស្រួលទេមិនដឹងអត់ខ្លាចទេបាទដឹងថាលោកអ្នកបងប្អូនជាគ្រួសាររបស់ខ្ញុំអេមែនប្រហែលអ្នកថាជាគ្រួសារនឹងគ្នានៅទីនេះអេមែនសូមទះដៃសរសើរដល់កາງព្រះអង្គអស់លោកអ្នកបងប្អូនហាឡេលូយ៉ាអស់លោកអ្នកបងប្អូនក្រុមជំនុំរបស់ព្រះជាអម្ចាស់នៅក្នុងប្រទេសកម្ពុជាចេះតែរីកចម្រើនខ្លាំងមែនទែនសូមទះដៃសរសើរដល់កາງព្រះអង្គហាឡេលូយ៉ាតាំងពីខ្ញុំជឿព្រះជាម្ចាស់នៅឆ្នាំ1994ខ្ញុំបានឃើញចលនានៃជំនឿនៅក្នុងប្រទេសជាតិរបស់យើងចេះតែផុសផុលឡើងផុសផុលឡើងហើយមានការអស្ចារ្យអស់លោកអ្នកបងប្អូនច្រើនមែនទែនតែម្ដងអស់លោកអ្នកបងប្អូនបើសិនយើងមើលទៅឃើញថាការអស្ចារ្យច្រើនណាស់ដោយសារព្រះនាមដែលលើសអស់ទាំងនាមគឺព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទទ្រង់សព្វពហរតីស្រឡាញ់លោកអ្នកបងប្អូនអស់គ្នាហើយនិងខ្ញុំហើយស្រឡាញ់ទីក្រុងរបស់យើងហើយស្រឡាញ់ប្រទេសជាតិរបស់យើងអេមែនព្រះអង្គចង់ផ្ដល់ពរដល់ទីក្រុងរបស់យើងព្រះអង្គចង់ផ្ដល់ពរដល់ទឹកដីរបស់យើងអេមែនយើងជាអ្នកដែលមានពរហើយយើងជាអ្នកដែលចែកយកព្រះពរហាឡេលូយ៉ាលោកអ្នកបងប្អូននៅក្រុមជំនុំរបស់យើងក៏មានឯកសិទ្ធបាទអនុញ្ញាតឲ្យយើងប្រើសម្រាប់ផ្សេងសិក្សាភាសាអង់គ្លេសកុំព្យូទ័រសម្រាប់លោកអ្នកមូនដែលអត់ដឹងអត់ដែលឮអត់ដែលដឹងយើងមានបរិញ្ញាអង់គ្លេសមានបរិញ្ញាកុំព្យូទ័រមានបរិញ្ញាភាសាចិនទៀតវ៉ាវនៅទីនេះមានបរិញ្ញាភាសាចិនទៀតខ្ញុំចេះតែនេះហៅទេបាទហើយបាទមានបរិញ្ញាភាសាថៃទៀតវ៉ាវអស្ចារ្យមែនលោកអ្នកបងប្អូនបើសិនជាចង់ចេះចង់ដឹងផ្នែកភាសាហ្នឹងគឺមកអอฟហ្វិសរបស់យើងគឺមានអ្នកបង្រៀនទៅតាមម៉ោងតាមពេលហើយលើសពីនោះទៅទៀតគឺនៅថ្ងៃពុធទី18ម៉ោង6សប្តាហ៍ខាងមុខនេះគឺមានភ្នំពេញជាទីស្រឡាញ់របស់យើងហើយយើងស្រឡាញ់ប្រហែលអ្នកស្រឡាញ់ទីក្រុងរបស់ខ្លួនអេមែនហាឡេលូយ៉ាខ្ញុំស្រឡាញ់ទីក្រុងខ្ញុំស្រឡាញ់ប្រទេសជាតិកំណើតរបស់ខ្ញុំហើយយើងនឹងមានសិក្សាអំពីរបៀបធ្វើជាបន្ទាល់ចែកចាយដំណឹងល្អដល់មនុស្សដែលនៅជុំវិញយើងលោកអ្នកបងប្អូនចឹងមានអ្នកដែលមានជំនាញគាត់រៀនបទពិសោធន៍ច្រើនអំពីរបៀបផ្សព្វផ្សាយដំណឹងល្អមកទីនេះមានការបង្រៀនពីម៉ោង6ខ្ញុំគិតថាម៉ោង6ទៅដល់ម៉ោង7ម៉ោង7អីជាងហ្នឹងតិចតួចហ្នឹងអស់ហើយបាទមិនយូរប៉ុន្មានទេគិតថា1ម៉ោងលោកអ្នកបងប្អូនណាយើងមកអាចរៀនមករៀនដើម្បីទទួលយកបាទនៅចំណេះដឹងលោកអ្នកបងប្អូននៅក្រុមជំនុំជីវិតថ្មីខ្ញុំចង់ផ្ដល់កិត្តិយសដល់លោកអ្នកបងប្អូនទាំងអស់គ្នាដែលមកថ្វាយបង្គំផងទាំងអស់គ្នានៅទីនេះសូមទះដៃសម្រាប់លោកអ្នកបងប្អូនមួយហើយក៏អរគុណដល់ក្រុម Text Team ក្រុម Sound ក្រុម LCD ក្រុម Lighting សូមទះដៃសម្រាប់គាត់មួយលោកអ្នកបងប្អូនប្រហែលជាមិនសូវឃើញគាត់មកទីនេះទេប៉ុន្តែគាត់បានធ្វើការយ៉ាងនឿយហត់មកពីព្រលឹមបាទព្រឹកនេះចង់អរគុណដល់សាមឌីនិងកំទៀងសាមឌីជើងជើងក្រោកឈរឡើងបាទហើយណាកំទៀងនៅដល់ណាកំទៀងភរិយាបាទអត់ឃើញទេបាទហើយគាត់មកតាំងពីព្រលឹមគាត់ជា computer programmer គាត់ចុះបាទគាត់ជា computer programmer គាត់មានជំនាញល្អគាត់ធ្វើការ
តំណែងល្អក៏ប៉ុន្តែគាត់មកបន្ទាបដើម្បីបម្រើលោកអ្នកបងប្អូនមកតាំងពីព្រលឹមសុំផ្ទះដៃសម្រាប់គាត់មួយបាទបាទមានគ្នាយើងច្រើនណាស់ប៉ុន្តែអត់អាចលើកទាំងអស់គ្នាហើយមានម្នាក់ទៀតបាទសុំមានរូបថតនៅខាងលើនេះហ៎បាទមានបាទលោកគ្រូដរិទ្ធបាទបរោះពាក់អាវខ្មៅនេះកម្រឃើញគាត់នៅលើឆាកណាស់ក៏ប៉ុន្តែនៅពីខាងក្រៅខាងក្រោយលោកអ្នកបងប្អូននៅពេលខ្ញុំធ្វើមេរៀនខ្ញុំតែងតែធ្វើដាក់លើនេះហើយខ្ញុំមិនសូវប្រសពទេអា word អា powerpoint ស្អីដាក់រូបស្អាតស្អាតអត់សូវចេះទេខ្ញុំមើលឲ្យខ្ញុំធ្វើខ្ញុំអាចធ្វើបានណាគ្រូដរិទ្ធនៅក្បែរនឹងដែរណាមើលគ្រូដរិទ្ធនេះមើលងើបឈរមើលគ្រូដរិទ្ធណែមើលបាទហើយប៉ុនគាត់នៅណែមើលងើបឈរមើលបាទបាទតើអ្នកមានឆ្លាស់ដូចគ្នាបាទដោយខ្ញុំដែរគេចេញក៏ចោះបាទនៅពេលដែលខ្ញុំធ្វើមេរៀនហើយពេលយប់ពេលថ្ងៃបញ្ជូនគាត់គឺគាត់ធ្វើឲ្យដើម្បីដាក់ lang ស្អាតនៅលើនឹងហើយគុំសង្ឃឹមថាខ្ញុំដាក់ PowerPoint នឹងស្អាតស្អាតមិនមែនខ្ញុំទេលោកអ្នកបងប្អូនណាគ្រូដរិទ្ធហើយនឹងក្រុមរបស់គាត់សំទះដៃសម្រាប់គាត់ម្ដងទៀតបាទគឺគាត់ទោះយប់ទោះថ្ងៃទៅអីផ្សេងៗគឺគាត់បានស្រឡាញ់នៅការបម្រើហើយឃើញមនុស្សជាច្រើននៅក្រុមជំនុំជីវិតថ្មីគឺស្រឡាញ់នៅការបម្រើសំទះម្ដាយមួយទៀតម្ដងទៀតសម្រាប់អ្នកបម្រើបាទគ្រប់គ្នាគឺស្រឡាញ់នៅការបម្រើបាទលោកអ្នកបងប្អូនចង់បម្រើសូមតាកតងនៅតុព័រមីននៅខាងក្រៅអេមែនហាឡេលូយ៉ាបាទចូលដល់មេរៀនរបស់យើងនៅព្រឹកនេះក្រុមជំនុំរបស់ព្រះជាអម្ចាស់គឺជាក្រុមជំនុំដែលនិយាយអំពីទំនាក់ទំនងរបស់ព្រះនៃនគរឋានសួគ៌មានទំនាក់ទំនងជាមួយមនុស្សលោកនៅលើផែនដីនេះប្រហែលអ្នកនៅទីនេះជាមនុស្សលោកលោកអ្នកបងប្អូនហាឡេលូយ៉ាបាទបាទព្រះនៃឋានសួគ៌ព្រះដែលមានអំណាចអស្ចារ្យព្រះដែលមានព្រះគុណនិងសេចក្តីមេត្តាករុណាអស្ចារ្យទ្រង់សព្វពហុតីស្រឡាញ់លោកអ្នកបងប្អូនហើយព្រះអង្គចង់មានទំនាក់ទំនងជាមួយលោកអ្នកបងប្អូននេះពិតជាអស្ចារ្យលោកអ្នកបងប្អូនអញ្ចឹងគឺនៅព្រឹកនេះមេរៀនរបស់យើងបន្តទៀតគឺនិយាយអំពីទំនាក់ទំនងមើលឃើញទេលោកគ្រូរដ្ឋចេះដាក់នេះស្អាតដល់ក្រុមរបស់គាត់ទំនាក់ទំនងទំនាក់ទំនងបើសិនជានឹងជាការយល់ឃើញរបស់ខ្ញុំហ្នឹងណាគឺជាការតោតុនទៅរនណាម្នាក់ចង់និយាយថាតោតុនហ្នឹងគឺឲ្យឌួងចិត្តអារម្មណ៍របស់យើងទៅរនណាម្នាក់ឲ្យបង្កើតនៅការផ្សារភ្ជាប់នៃទំនាក់ទំនងចាប់ដើមពីញញឹមដាក់គាត់ហើយសួរស្តីគាត់ហើយនិយាយបន្តិចមកហើយបន្ទាប់មកផ្សារភ្ជាប់ដើម្បីកសាងទំនាក់ទំនងហ្នឹងឲ្យមាំឡើងនោះឯងគឺជាអ្វីដែលខ្ញុំយល់អំពីទំនាក់ទំនងចាប់ផ្ដើមឡើងមិនមែនតែមានទំនាក់ទំនងនៅឡើយទេគឺជាមួយអត់តន់ការដែលអត់តន់មានទំនាក់ទំនងឡើយទំនាក់ទំនងគឺចាប់ផ្ដើមពីលោកអ្នកបងប្អូនហើយនឹងខ្ញុំដើម្បីមានទំនាក់ទំនងតម្រូវឲ្យលោកអ្នកបងប្អូននិងខ្ញុំគឺបញ្ចេញនៅសកម្មភាពដើម្បីបង្កើតទំនាក់ទំនងនៅក្នុងព្រះគម្ពីរយ៉ូហានជំពូកទី15ខ15ដល់16បានចែងថាខ្ញុំព្រះយេស៊ូវបានប្រាប់ថាខ្ញុំមិនចាត់ទុកអ្នករាល់គ្នាជាអ្នកបម្រើស្គាល់អ្នកបម្រើទេអស់លោកអ្នកបងប្អូនគឺអ្នកបម្រើនៅក្នុងបរិបទនឹងនៅសម័យនោះនៅប្រទេសអ៊ីស្រាអែលជាអ្នកបម្រើគឺគេទិញមកគឺគេទិញមកឲ្យអ្នកនោះធ្វើការដូចជាគេហៅថាទាសករគឺបម្រើគឺថាធ្វើសពធ្វើគ្រប់អត់ធ្វើនេះធ្វើនោះធ្វើចង់និយាយថាអត់មានសិទ្ធទេនឹងជឿរើសធ្វើអីតាមបំណងចិត្តរបស់ខ្លួនក៏ប៉ុន្តែព្រះនៃនគរឋានសួគ៌ទ្រង់មានប្រាប់បន្ទូលថាខ្ញុំមិនចាត់ទុកអ្នករាល់គ្នាជាអ្នកបម្រើអ្នកបម្រើយើងអាចនិយាយម្យ៉ាងទៀតថាជាមនុស្សអន់ជ
ជាមនុស្សដែលមានឋានៈទាបជាមនុស្សដែលមានការអប់រំទាបជាមនុស្សដែលអត់មានអ្នកខ្លះសង្ឃថាអត់មានជំនាញអីផ្សេងទេចឹងគឺគាត់ត្រូវបានគេលក់ឲ្យទៅធ្វើជាអ្នកបម្រើគឺអ្នកដែលជាម្ចាស់នឹងឲ្យតម្លៃទៅដល់អ្នកបម្រើនោះទៀតក៏ប៉ុន្តែនៅពេលដែលព្រះនៃនគរឋានសួគ៌បានយាងមកដល់របៀបរបស់ព្រះអង្គខុសពីរបៀបរបស់មនុស្សការគិតរបស់ព្រះអង្គខុសពីការគិតរបស់មនុស្សការប្រព្រឹត្តរបស់ព្រះអង្គខុសពីការប្រព្រឹត្តរបស់មនុស្សអញ្ចឹងព្រះអង្គមានព្រះបន្ទូលថាខ្ញុំមិនចាត់ទុកអ្នករាល់គ្នាជាអ្នកបម្រើខ្ញុំអត់ចាត់ទុកអ្នកណាម្នាក់ជាអ្នកទុនទាបខ្ញុំអត់ចាត់ទុកអ្នកណាម្នាក់ជាអ្នកដែលអត់មានតម្លៃទេព្រះអង្គមានព្រះបន្ទូលខ្ញុំចាត់ទុកមនុស្សទាំងអស់គ្នាជាមនុស្សដែលមានតម្លៃខ្ញុំចាត់ទុកមនុស្សទាំងអស់គ្នាជាមនុស្សដែលពិសេសសម្រាប់ខ្ញុំវ៉ាវអស្ចារ្យមែនទែនបាទទុនទាបព្រះជាម្ចាស់បើយើងមើលព្រះអង្គគឺព្រះអង្គខ្ពស់ហើយមនុស្សវិញគឺមើលដូចជាអូព្រះនៅលើមនុស្សនៅក្រោមប៉ុន្តែព្រះអង្គអត់ធ្វើចឹងទេទ្រង់ថាទ្រង់មិនចាត់ទុកអ្នករាល់គ្នាជាអ្នកបម្រើទេទៀតទេព្រោះអ្នកបម្រើមិនយល់អំពីកិច្ចការដែលម្ចាស់របស់ខ្លួនប្រព្រឹត្តនោះឡើយជាអ្នកបម្រើក៏អត់ដឹងដែរអូអ្នកនឹងអន់ណាអាកិច្ចការហ្នឹងអូអារឿងសម្ងាត់ធ្វើអត់អាចឲ្យអ្នកនឹងគាត់មកកម្រិតទៀបអត់អាចគាត់ឲ្យគាត់ដឹងឯងអូអ្នកនឹងអូអត់ស័កសមនឹងលឺអាហ្នឹងទេហ្នឹងអន់ហ្នឹងគាត់អត់កើតទេមានដល់លឺចឹងអត់លោកអ្នកបងប្អូនអូហ្នឹងកម្រិតគាត់អត់អាចលឺបានអត់អាចទូបានហ្នឹងគាត់ទុកគាត់ម្ដំតលតអ្នកមានឋានៈខ្ពស់មានកិត្តិយសមានស័ក្តិសមអានឹងអាចទទួលអានឹងបានគាត់អស់ណាតែព្រះអង្គទ្រង់អត់មានប្រតិញ្ញាចឹងទេគឺព្រះអង្គថាព្រះអង្គអត់ចាត់ទុកជាអ្នកបម្រើទៀតទេត្បិតអ្នកបម្រើបាទមិនយល់កិច្ចការដែលម្ចាស់ខ្លួនប្រព្រឹត្តនោះឡើយគឺគេអត់ចែករំលែកទេមែនទេក៏ប៉ុន្តែបើសិនតទៅមុខទៀតខ្ញុំចាត់ទុកអ្នករាល់គ្នាជាមិត្តសម្លាញ់ពាក្យថាមិត្តសម្លាញ់មកន័យថាម៉េចលោកអ្នកបងប្អូនមិត្តសម្លាញ់ស្មើគ្នាភាពស្មើគ្នាតើមានព្រះណានៅលើផែនដីនេះដែលលោកអ្នកបងប្អូនសិក្សារៀនសូត្រដែលនិយាយថាខ្ញុំចាត់ទុកអ្នកឯងថាជាអ្នកដើរតាមខ្ញុំជាមិត្តសម្លាញ់របស់ខ្ញុំមានអត់អត់ដែលមានទេមានតែព្រះមួយអង្គនឹងគាត់ដែលថាខ្ញុំចាត់ទុកអ្នករាល់គ្នាជាមិត្តសម្លាញ់របស់ខ្ញុំវ៉ាវតម្លៃរបស់លោកអ្នកបងប្អូនពិតជាមានតម្លៃអស្ចារ្យដែលព្រះនៃនគរឋានសួគ៌បានរាប់លោកអ្នកបងប្អូនអ្នកខ្ញុំថាជាមិត្តសម្លាញ់អូព្រះអង្គរាប់ទូបង្គំជាមិត្តសម្លាញ់ដែរទូបង្គំប្រព្រឹត្តអំពើបាបអូព្រះអង្គទូបង្គំធ្វើអញ្ចេះទូបង្គំមានប្រវត្តិអញ្ចោះព្រះអង្គឲ្យទូបង្គំប្រវត្តិរបស់ទូបង្គំពិតជាមិនល្អកុំទទួលយកទូបង្គំអីប៉ុន្តែព្រះអង្គថាអត់ទេព្រះអង្គយកព្រះអង្គរាប់យកព្រះអង្គទទួលយកព្រះអង្គចូលមកហើយរាប់អស់លោកអ្នកបងប្អូនថាហើយនឹងខ្ញុំថាជាមិត្តរបស់ខ្ញុំលោកអ្នកបងប្អូនស្រមៃបន្តិចមែនបើពងជិះម៉ូតូស្អាឃើញម្នាក់ឆក់ទូរស័ព្ទគេហើយទៅដល់គេចាប់បានហើយយើងទៅប្រាប់ទៅពួកអ្នកម្នាក់លួចហ្នឹងអ្នកលួចទូរស័ព្ទគេហ្នឹងពួកម៉ាខ្ញុំហ៊ានថាយ៉ាងអត់ហ៊ានថាយ៉ាងអត់អត់ទេអត់ទេហេតុអីដោយសារយើងថាទៅប្រាប់មកគេវាយយើងងាប់ឥឡូវហ្នឹងទៅប្រាប់មកគេថាយើងបាក់ពួកបោះចោលហ្នឹងយើងក៏ត្រូវប្រើប្រាជ្ញារបស់យើងផងដែរក៏ប៉ុន្តែខ្ញុំចង់សម្ដៅទៅលើថាមនុស្សដែលគេឲ្យតម្លៃទាបមនុស្សដែលអន់តែយើងហ៊ានរាប់ថាអ្នកនឹងជាពួកម៉ាក់របស់យើងអត់ពិតជាមិនមានទេតែព្រះនៃនគរឋានសួគ៌បានប្រាប់ថានេះជាមិត្តរបស់ខ្ញុំនេះជាពួកម៉ាក់ចិត្តដិតរបស់ខ្ញុំនេះជាអ្នកដែលខ្ញុំចង់មានទំនាក់ទំនងជាមួយនេះគឺជាមនុស្សពិសេសវ៉ាវ
ឃើញថាអស់ចាមែនអស់លោកអ្នកបងប្អូនត្បិតអ្វីអ្វីដែលខ្ញុំបានឮពីព្រះបិតាមកខ្ញុំក៏បានប្រាប់ឲ្យអ្នករាល់គ្នាដឹងហើយដែរចឹងគឺអ្វីដែលព្រះបានទទួលព័ត៌មានព័ត៌មានដែលសំខាន់ពីឋានសួគ៌អ្វីទាំងអស់ដែលសំខាន់ដែលព្រះអង្គឮដែលព្រះអង្គដឹងដែលព្រះអង្គចេះគឺព្រះអង្គឲ្យមកលោកអ្នកបងប្អូនហើយខ្ញុំទាំងអស់គ្នាព្រះអង្គអត់មានទុកសម្រាប់តែព្រះអង្គអ្វីដែលព្រះអង្គឮអ្វីដែលព្រះអង្គចេះអ្វីដែលព្រះអង្គមានគឺព្រះអង្គបានឲ្យមកលោកអ្នកបងប្អូនហើយខ្ញុំទាំងអស់គ្នាអស្ចារ្យអត់លោកអ្នកបងប្អូនពិតជាអស្ចារ្យអត់មានអ្វីមួយដែលព្រះយេស៊ូវគ្រីស្ទខំទុកសម្រាប់ខ្លួនព្រះអង្គទេគឺព្រះអង្គបានឲ្យមកអស់លោកអ្នកបងប្អូនហើយខ្ញុំទាំងអស់គ្នាត្បិតអ្វីដែលខ្ញុំបានទទួលពីព្រះបិតាមកខ្ញុំក៏បានប្រាប់ឲ្យអ្នករាល់គ្នាដឹងហើយដែរខទី16មិនមែនអ្នករាល់គ្នាទេដែលបានជ្រើសរើសខ្ញុំគឺខ្ញុំទេតើដែលបានជ្រើសរើសអ្នករាល់គ្នាដូចខ្ញុំបាននិយាយនៅពេលព្រះអង្គឃើញលោកអ្នកបងប្អូនព្រះអង្គថានេះជាមិត្តរបស់ខ្ញុំនេះជាមិត្តចិត្តដិតរបស់ខ្ញុំនេះជាមិត្តដែលខ្ញុំស្រឡាញ់គឺព្រះអង្គមិនបានចង់និយាយថាមិនមែនលោកអ្នកបងប្អូនហើយខ្ញុំទេដែលជ្រើសរើសព្រះអង្គនៅពេលដែលគេប្រាប់លោកអ្នកបងប្អូនថានៅខ្ញុំអំពីព្រះអង្គខមៀនអ្នកណាជ្រើសរើសថាខ្ញុំចង់ទទួលខ្ញុំចង់ឮខ្ញុំចង់ដឹងខ្ញុំចង់មានទំនាក់ទំនងជាមួយព្រះអង្គភ្លាមៗនោះដែរអត់មានទេក៏ប៉ុន្តែឆ្លងកាត់ដំណាក់កាលសពបែបសពយ៉ាងដើម្បីឲ្យមានគេហៅថាជំហានដំបូងចូលទៅកាន់មើលចង់ដឹងមើលចង់សាកចូលយេស៊ូវបន្តិចមើលតាមវាមិនដែរតែព្រះអង្គមិនប្រកាន់ទេគឺព្រះអង្គចង់បានអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំគឺព្រះអង្គជ្រើសរើសព្រះអង្គបានហៅព្រះអង្គបាននាំព្រះអង្គបានប្រគល់សិទ្ធឲ្យលោកអ្នកបងប្អូននិងខ្ញុំធ្វើជាកូនរបស់ព្រះអង្គធ្វើជាមិត្តសម្លាញ់របស់ព្រះអង្គធ្វើជាក្រុមគ្រួសាររបស់ព្រះអង្គធ្វើជាអ្នកទទួលគេមរតកមកពីឋានសួគ៌ដល់លោកអ្នកបងប្អូនអ្នកខ្ញុំតាមរយៈព្រះជាអម្ចាស់នេះគឺជាអ្វីដែលព្រះអង្គបានធ្វើបាទគឺខ្ញុំទេតាដែលបានជ្រើសរើសអ្នករាល់គ្នាហើយបានតែងតាំងអ្នករាល់គ្នាឲ្យបង្កើតផលវ៉ាព្រះអង្គបានជ្រើសរើសលោកអ្នកបងប្អូនហើយនៅខ្ញុំហើយព្រះអង្គមិនមែនគ្រាន់តែជ្រើសរើសថាជាមិត្តទេព្រះអង្គបានជ្រើសរើសហើយព្រះអង្គឲ្យសិទ្ធព្រះអង្គឲ្យអំណាចព្រះអង្គឲ្យទេពកោសលព្រះអង្គឲ្យជំនាញដើម្បីអស់លោកអ្នកបងប្អូននៅខ្ញុំបង្កើតផល Hallelujah គឺមិនមែនគ្រាន់តែឲ្យគ្រាន់តែបង្កើតមិត្តទេបង្កើតមិត្តហើយមិត្តភាពនឹងបង្កើតផលមិត្តភាពនឹងបង្កើតផល Hallelujah នឹងបង្កើតផលព្រមទាំងឲ្យផលរបស់អ្នករស់គ្នានៅស្ថិតស្ថេរ Hallelujahព្រះអង្គឲ្យលោកអ្នកបងប្អូនឲ្យខ្ញុំមានទំនាក់ទំនងជាមួយនឹងព្រះអង្គនៅពេលមានទំនាក់ទំនងឲ្យព្រះអង្គបានឲ្យអ្វីៗទាំងអស់ដែលមកពីឋានសួគ៌ដល់អស់អ្នកដែលជឿអ្នកដែលជឿដល់ព្រះអង្គមានឯកសិទ្ធិទាំងអស់សិទ្ធិគ្រប់គ្រាន់ដើម្បីទទួលយកទាំងអស់ពីឋានសួគ៌ហើយដើម្បីទៅបង្កើតផលផលនោះគឺជាផលដែលនៅស្ថិតស្ថេរឆ្នាំក្រោយផលនោះនៅតែបង្កើតផលថែមទៀត10ឆ្នាំក្រោយមកផលនោះនៅតែបង្កើតផលថែមទៀត20ឆ្នាំក្រោយមកមួយសតវត្សក្រោយមក10សតវត្សក្រោយមក100សតវត្សទៀតផលនោះនៅតែបង្កើតផលគឺផលស្ថិតនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គបានដាក់ទុនជាមួយលោកអ្នកបងប្អូនទាំងអស់គ្នាដែលព្រះអង្គបានឲ្យដល់លោកអ្នកបងប្អូនទាំងអស់គ្នាមិនបានទុកសម្រាប់អង្គព្រះអង្គផ្ទាល់នេះជាទំនាក់ទំនងដែលសំខាន់ដូច្នេះអ្វីៗព្រះអង្គមានព្រះបន្ទូលថាដូច្នេះអ្វីៗដែលអ្នករាល់គ្នា
ទូលសូមពីព្រះបិតាក្នុងនាមខ្ញុំសូមមកអ្នកឯងខ្វះអីសូមមកអ្វីអ្វីដែលអ្នករស់គ្នាទូលសូមបានថាអីមិនអ្វីអ្វីពាក្យថាអ្វីអ្វីបានថាមិនទាំងអស់អ្វីក៏ដោយដែលអ្នកសូមពីព្រះបិតាក្នុងនាមខ្ញុំខ្ញុំនឹងប្រទានឲ្យអ្នករស់គ្នាជាពំខានហាឡេលូយ៉ាសូមតែដល់សរសើរនាមខាងផងហាឡេលូយ៉ាជុំមានជំនឿអ្វីក៏ដោយដែលអ្នកសូមពីព្រះបិតាក្នុងនាមខ្ញុំចង់និយាយថាអត់មានអីដែលលាក់លៀមបើមើលទៅព្រះអង្គវ៉ាវព្រះអង្គឆ្លាតម្ល៉េះវ៉ាវព្រះអង្គមានអំណាចម្ល៉េះវ៉ាវចេះវ៉ាវចុះព្រះអង្គឲ្យវ៉ាវទាំងអស់នឹងដែលលោកអ្នកបងប្អូនមើលឃើញនៅក្នុងអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទបានឲ្យមកដល់លោកអ្នកបងប្អូនហើយនៅខ្ញុំម្នាក់ម្នាក់គ្រប់គ្នាគ្មានអ្នកណាម្នាក់ដែលត្រូវរៀងត្រូវបានរៀងរាំងមិនបានទទួលសោះឡើយគឺឲ្យចឹងគឺនេះគឺជាតំណាក់ធំងមួយដែលនិយាយថាបើកដួងចិត្តចំហគឺឲ្យទៅទាំងអស់គឺលោកអ្នកបងប្អូនហើយនៅខ្ញុំនៅក្នុងតំណាក់ធំងដែលល្អនឹងបង្កើតផលល្អផងដែរនឹងបង្កើតផលលទ្ធផលល្អផងដែរអញ្ចឹងលោកអ្នកបងប្អូនព្រះជាម្ចាស់បូកជាមួយនឹងលោកអ្នកបងប្អូនឬក៏ខ្ញុំបូកជាមួយនឹងអ្នកផ្សេងទៀតគឺនៅពេលដែល3នឹងមានទំនាក់ទំនងជាមួយគ្នាលោកអ្នកបងប្អូននឹងមានកម្លាំងមួយដែលប្រសើរលោកអ្នកបងប្អូននឹងបង្កើតផលមួយដែលប្រសើរជាផលដែលនៅស្ថិតស្ថេរប្រអងជាមួយខ្ញុំប្រអងជាមួយលោកអ្នកបងប្អូនហើយបុកបញ្ចូលជាមួយអ្នកផ្សេងទៀតនឹងបង្កើតផលនឹងបង្កើតលទ្ធផលចឹងបានន័យថាម៉េចលោកអ្នកបងប្អូននឹងបង្កើតផលសម្រាប់ល្អល្អចឹងបានន័យថាម៉េចបានន័យថានៅក្នុងឆាកជីវិតរស់នៅរបស់លោកអ្នកបងប្អូនហើយខ្ញុំយើងមិនត្រូវរស់នៅដែលឲ្យកោតតែម្នាក់ឯងដោយអត់មានទំនាក់ទំនងជាមួយអ្នកផ្សេងទៀតដែលនៅជំនាញជីវិតរបស់យើងឡើយយើងត្រូវតែមានទំនាក់ទំនងជាមួយអ្នកផ្សេងទៀតហើយទំនាក់ទំនងនោះគឺសំខាន់សម្រាប់អស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំខ្ញុំមានប្រហែលជា4ចំណុចដើម្បីបង្កើតទំនាក់ទំនងដ៏ល្អនៅថ្ងៃនេះចំណុចទី1ដើម្បីបង្កើតទំនាក់ទំនងដ៏ល្អគឺយើងត្រូវធ្វើជាមនុស្សដែលមានចិត្តទូលាយមនុស្សដែលមានចិត្តទូលាយគឺនៅក្នុងព្រះគម្ពីរ1ពេត្រុសទីតោះជំពូក1ខទី8ទួយទៅវិញគាត់ត្រូវចេះទទួលភ្ញៀវអ្នកដែលចេះបង្កើតទំនាក់ទំនងចេះស្វាគមន៍មនុស្សចេះទទួលភ្ញៀវគាត់ចេះទទួលភ្ញៀវស្រឡាញ់អំពើល្អប្រមាណអ្នកស្រឡាញ់អំពើល្អហាឡេលូយ៉ាអស់លោកអ្នកបងប្អូនអើយខ្ញុំស្រឡាញ់អំពើល្អទាំងអស់គ្នាស្រឡាញ់អំពើល្អមានចិត្តធ្ងន់ចិត្តបរិសុទ្ធហើយចេះទប់ចិត្តបើអស់លោកអ្នកបងប្អូនណាម្នាក់រស់ស្វាមីរស់ភរិយាមានគុណភាពទាំងប៉ុណ្ណឹងអស់ចាហ្មងអេមែនទេអ្នកនៅលីវសូមអធិដ្ឋានសម្រាប់ចំណុចទាំងហ្នឹងណាបាទអូព្រះអង្គឲ្យចង់បានប្តីទូបង្គំហើយនៅចង់បានប្រពន្ធទូបង្គំជាមនុស្សដែលចេះទទួលភៀវចេះទទួលខ្ញុំជាមនុស្សដែលស្រឡាញ់អំពើល្អជាអ្នកដែលមានចិត្តធ្ងន់ចិត្តសុចរិតចិត្តបរិសុទ្ធហើយចិត្តចេះទប់ចិត្តខ្លួនឯងហាឡេលូយ៉ាអស់លោកអ្នកបងប្អូននេះជាគុណភាពអ្នកដែលមានចិត្តទូលាយអ្នកដែលពលគាត់មានចិត្តទូលាយគាត់មើលមកគេគាត់មើលតែខ្លួនគាត់គឺគាត់ចង់ស្វាគមន៍គឺចូលមកផ្ទះគាត់ស្រឡាញ់អំពើល្អបាត1ពេត្រុសចំពុក4ខទី8-9មុនដំបងបងអស់
ជួយឲ្យអ្នករាល់គ្នាស្រឡាញ់គ្នាទៅវិញទៅមកយ៉ាងអស់ពីចិត្តព្រោះសេចក្តីស្រឡាញ់គ្របបាំងបាបដ៏ច្រើនសន្ធឹកសន្ធាប់នៅពេលដែលលោកអ្នកបងប្អូនស្រឡាញ់អ្នកណាម្នាក់ទោះបីគាត់ប្រព្រឹត្តអំពើបាបយ៉ាងណាប្រឆាំងជាមួយលោកអ្នកបងប្អូនក៏ដោយលោកអ្នកបងប្អូនជឿរឺមិនថ្កោលទោសគាត់លោកអ្នកបងប្អូនជឿរឺមិនតបទៅគាត់វិញគឺដោយការសងសឹកនោះឡើយក៏ប៉ុន្តែលោកអ្នកបងប្អូនថាអត់អីទេខ្ញុំអត់ទោសឲ្យគាត់អត់អីទេទោះបីគាត់ធ្វើអាក្រក់ចំពោះខ្ញុំ10ដងទៀតក៏ដោយគឺខ្ញុំស្រឡាញ់គាត់ខ្ញុំស្រឡាញ់គាត់គឺខ្ញុំមិនអត់អោនទោសឲ្យគាត់អញ្ចឹងបានន័យថាទោះបីអំពើបាបអ្នកនោះប្រឆាំងជាមួយយើងគឺយើងបានអត់ទោសឲ្យគាត់ដោយសារយើងមានចិត្តស្រឡាញ់ដល់គេមែនទេមានចិត្តស្រឡាញ់គ្រប់បាំងអំពើបាបដល់សន្តិសុខសន្តិភាពចូលចេះរាក់ទាក់គ្នាទៅវិញទៅមកដោយឥតត្អូញត្អែឡើយចឹងកាលដែលមានទំនាក់ទំនងគឺគេមិនមើលបំណាំមនុស្សគឺគេមិនមើលបំណាំមនុស្សដោយត្អូញត្អែថាខ្ញុំធ្វើតែឯងគាត់អត់ធ្វើអីសោះបែបសោះយ៉ាងអត់ទេគឺគាត់ឈឺរឹសគឺកុំឲ្យគាត់ធ្វើខ្លាចគាត់ហត់ទុកឲ្យខ្ញុំធ្វើបើសិនអ្នកនៅលីវលីវនៅជាមួយក្រុមគ្រួសារថាចានមកទាំងអស់ហ្នឹងហូបបាយមានគ្នា4-10នាក់ទុកខ្ញុំអ្នកលាងផ្ទះថ្ងៃហ្នឹងទុកខ្ញុំអ្នកជូតផ្ទះមិនបាច់អ្នកណាជូតទេមែនទេខ្ញុំលាងចានខ្ញុំធ្វើម្ហូបខ្ញុំដាំបាយចឹងទៅលោកអ្នកបងប្អូនគឺថាមិនចង់ឲ្យអ្នកដតេជទៀតហត់ទុកឲ្យខ្ញុំជាអ្នកធ្វើមែនទេខ្ញុំអ្នកធ្វើដោយសារអីដោយសារយើងស្រឡាញ់អ្នកនោះយើងចង់ឲ្យអ្នកនោះបានស្រួលនៅរដ្ឋ Washington គេមានការសិក្សាបាទគឺថាផ្នែកអប់រំនៃរដ្ឋ Washington គេសិក្សាអំពីទំនាក់ទំនងដែលមានសុខភាពល្អគឺទី1គឺត្រូវគោរពគ្នាទៅវិញទៅមកអានេះខ្ញុំដកស្រង់ពីគេមកណារដ្ឋ Washington គោរពគ្នាទៅវិញទៅមកទី2នៅក្នុងទំនាក់ទំនងល្អគឺត្រូវមានការចេះទុកចិត្តគ្នាទុកចិត្តគ្នាទៅវិញទៅមកបានមានទំនាក់ទំនងល្អហើយមួយទៀតគឺត្រូវមានភាពស្មោះត្រង់មានភាពស្មោះត្រង់នឹងគ្នាផងដែរហើយមួយទៀតបាទមានការគ្រប់គ្រងគឺជាចេះយោគយល់គ្នាមួយទៀតនៅក្នុងទំនាក់ទំនងផងដែរគឺត្រូវមានភាពយុត្តិធម៌ហើយភាពសមភាពឬក៏ភាពស្មើគ្នាផងដែរចេះឯងឲ្យក្រែងគេផងដែរមែនទេកុំគិតតែផលប្រយោជន៍ខ្លួនឯងហើយមួយទៀតបាទដើម្បីមានទំនាក់ទំនងល្អដែរគឺគាត់ត្រូវញែកអត្តសញ្ញាណរបស់ខ្លួនឲ្យច្បាស់តើអូខ្ញុំមានឋានៈធំអូខ្ញុំអ្នកមានអូខ្ញុំមានការអប់រំខ្ពស់ហើយចឹងយើងមិនអាចទៅចូលជាមួយមនុស្សអន់បានទេគឺអ្នកនឹងគឺគាត់ទុកអត្តសញ្ញាណគាត់មិនដំហើយគាត់ចូលទៅបង្កើតទំនាក់ទំនងជាមួយមនុស្សគ្រប់ប្រភេទហើយទំនាក់ទំនងក្នុងការទំនាក់ទំនងល្អនឹងទៀតដែរក៏មានការប្រស័យតាក់ទងល្អត្រូវមានការប្រស័យតាក់ទងល្អគឺយើងសួរគ្នាទៅវិញទៅមកដឹងអំពីសុខទុក្ខគ្នាទៅវិញទៅមកហើយនៅក្នុងការមានទំនាក់ទំនងល្អនឹងផងដែរក៏មានការលាយឡំនឹងភាពលេងសើចផងដែរអីមែនទេតើអូឲ្យទៅជួបមុខគាត់នឹងម្ដងខ្ញុំសប្បាយអូយសប្បាយមែនទេឲ្យទៅជួបមុខពូនឹងម្ដងឲ្យទៅជួបមុខពូម៉ាក់នឹងម្ដងសប្បាយហ្មងអញ្ចឹងចង់ជួបម្ដងទៀតប៉ណ្ណាអូយឲ្យទៅជួបមុខពូនឹងម្ដងអូម្នាក់នឹងម្ដងអូខ្ញុំដូចថាទឹកហូបម៉ាយហើយសោះប៉ុន្តែអស់កម្លាំងបាត់ហើយហ្នឹងទឹកហូបកាហ្វេហើយសោះអស់កម្លាំងបាត់ហើយហ្នឹងហើយបើថាអូមើលទៅវាអត់មានអាទំនាក់ទំនងដែលបង្កនៅភាពសុបាយរីករាយនេះគឺការសិក្សារបស់រដ្ឋ Washington State
ប៉ុន្តែការសិក្សាមួយទៀតថ្មីថ្មីនេះរបស់សាកលវិទ្យាល័យរបស់រដ្ឋ Kansas គេបានរកមើលឃើញថារបស់លោកសាស្ត្រាចារ្យឈ្មោះថា Jeffrey Hall ក៏បាននិយាយថាដើម្បីបង្កើតទំនាក់ទំនងជាមួយនឹងហៅថាមិត្តសាមញ្ញធម្មតាត្រូវចំណាយពេលអស់រយៈប្រមាណ50ម៉ោងក្នុងមួយថ្ងៃមានប្រមាណម៉ោងអស់លោកអ្នកបងប្អូន24ម៉ោងដើម្បីបង្កើតមិត្តគាត់ថាមិត្តសាមញ្ញធម្មតាសោះចំណាយពេលគុណភាពល្អគឺអស់50ម៉ោងវ៉ាវច្រើនមែនតើបាននៅយើងញែកពេលដើម្បីជួបជាមួយគាត់និយាយជាមួយគាត់ដឹងអំពីសុខអំពីទុក្ខគ្នាទៅវិញទៅមកហើយដើម្បីឲ្យខ្លាចទៅជាមិត្តដែលពិតមិត្តពិតណាគេហៅថាមិត្តពិតតែមួយមិត្តគាត់ថាធំតមិត្តទេមិត្តពិតគឺត្រូវប្រើរយៈពេលប្រហែលម៉ោងលោកអ្នកបងប្អូនគឺ90ម៉ោងបាទចំណាយពេលដល់90ម៉ោងច្រើនដែរណា90ម៉ោងប្រហែលថ្ងៃទៅបាទត្រូវប្រើ90ម៉ោងហើយដើម្បីខ្លាញ់ទៅជាមិត្តដែលមានភាពជិតស្និទ្ធល្អចំណាយពេល200ម៉ោងអស់លោកអ្នកបងប្អូន200ម៉ោងចុះចំណាយណប់ចិត្តបាទខ្ញុំចេះហ្នឹងអានឹងអត់ល្អទេចេះណប់ចិត្តណប់ចិត្តណាបាទប៉ុន្តែអាក្នុងនេះអត់ហៅថាណប់ចិត្តសោះបាទចេះថាណប់ចិត្តណប់ចិត្តអាហ្នឹងអត់មានចូលនៅក្នុងចំណុចទាំង3ហ្នឹងនេះសំបីតាលើក៏អត់ចូលផងជុំកាចេះថាណប់ចិត្តណប់ចិត្តណាប៉ុន្តែអត់ទេបាទគឺគុណភាពនៃពេលវេលាដែលយើងដាក់ទុនដល់គ្នាទៅវិញទៅមក50ម៉ោងជាមិត្តសាមញ្ញធម្មតា90ម៉ោងជាមិត្តដែលពិតចូលដល់200ម៉ោងជាមិត្តដែលយើងចិត្តដិតយើងយល់ចិត្តយល់ថ្លើមគ្នាអានេះគឺការសិក្សាអញ្ចឹងអញ្ចឹងលោកអ្នកបងប្អូននៅក្នុងសង្គមរស់នៅរបស់មនុស្សនៅលើពិភពលោកអ្នកមានត្រូវការអ្នកក្រមែនទេហើយអ្នកក្រត្រូវការអ្នកមានអ្នកចេះដឹងត្រូវការអ្នកមិនសូវចេះដឹងអ្នកមិនសូវចេះដឹងត្រូវការអ្នកចេះដឹងអញ្ចឹងគឺត្រូវការគ្នាទៅវិញទៅមកបើយើងយកបំណែកមួយនៃជីវិតរបស់មនុស្សមានប្រមាណអ្នកនិយាយស្មោះត្រង់ទៅធ្លាប់មានសម្ពាធនៅក្នុងផ្លូវចិត្តបាទមានទេខ្ញុំអ្នកខ្លះអត់បានលើកដៃផោះអត់ដែរមានសោះល្អណាស់សំទះដៃសម្រាប់អ្នកអត់បានលើកដៃអត់ដែរមានសោះបាទក៏ប៉ុន្តែបើមានបាទកុំស្ទាក់ស្ទើរអត់អីទេគ្មានអ្នកណាថ្កោលទោសអ្នកណាទេហេតុអីបានជាមានភាពតានតឹងនៅក្នុងជីវិតហេតុអីបានជាមានសម្ពាធផ្លូវចិត្តផ្លូវអារម្មណ៍ហេតុអីក៏បែរមនុស្សខ្លះមុខស្អាតសោះវាទៅជាមុខកម្ៅអញ្ចឹងទៅអញ្ចើមនៅអាយុនៅក្មេងនៅឡើយទៅជារហ័សជ្រួញពេកម្លេះបាទវាដោយសារតែមានសម្ពាធនៅក្នុងជីវិតច្រើនហើយសម្ពាធនឹងចូលមកដល់ចិត្តកោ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 នៅក្នុងជីវិតរបស់អស់លោកអ្នកបងប្អូនមួយចំនួនហើយអត់មាននរណាម្នាក់ដែលគេអាចទុកចិត្តដែលអាចចែករំលែកសម្ពាធនឹងទៅដល់អ្នកនោះអ្នកនេះមិត្តផ្សេងផ្សេងអញ្ចឹងសម្ពាធនឹងចិត្តកោកកកកយូទៅទៅជាមនុស្សមានវិបត្តិផ្នែកផ្លូវចិត្តផ្លូវអារម្មណ៍សំឡោឆ្ងាញ់ទៅជាលែងឆ្ងាញ់អញ្ចឹងណាផ្កាក៏អូបទៅជាលែងមានក្លិនក៏អូបមែនទេបាទទៅជាផ្លូវស្រឡះចាស់ទៅជាផ្លូវស្ទះអស់បាទអញ្ចឹងណាអញ្ចឹងគឺវាមានបញ្ហានៅក្នុងផ្លូវចិត្តអញ្ចឹងដោយសារគាត់អត់មានមិត្តភាពគ្រប់គ្រាន់អញ្ចឹងលោកអ្នកបងប្អូនយើងគិតមើលបន្តិចតិចគិតមើលបន្តិចទៅពេលនេះគិតតិចតើមកដល់ពេលហ្នឹងអ្វីដែលខ្ញុំនិយាយនៅខាងលើនេះតើអស់លោកអ្នកបងប្អូនមានមិត្តប៉ុន្មានអ្នកមានមិត្តប៉ុន្មានអ្នកមានប្រមាណអ្នកដែលស្ថិតនៅក្នុងក្រុម
50ម៉ោងដែលនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនមានប្រមាណអ្នកនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនដែលស្ថិតនៅក្នុងក្រុម90ម៉ោងដែលជាមិត្តពិតតែមានប្រមាណអ្នកទៀតស្ថិតនៅក្នុងមិត្តដែលចិត្តដិតមែនទែននៅក្នុងក្រុម200ម៉ោងបាទអ្នកនោះចិត្តដិតជាមួយអស់លោកអ្នកបងប្អូនមានទេបើសិនជាមានល្អបើសិនមិនទាន់មាននៅឡើយទេមិនទាន់ហួសពេលទេអេមែនយើងអាចបង្កើតមិត្តភាពជាមួយគ្នាបានអស់លោកអ្នកបងប្អូនគឺកុំព្យាយាមរស់នៅតែឯងរស់នៅជាមួយអ្នកដទៃទៀតដែលនៅក្បែរយើងចំណុចទី2ដើម្បីបង្កើតមិត្តភាពល្អខ្ញុំជឿជាក់ថាត្រូវមានវិញ្ញាណដែលទទួលយកមកជាផ្នែកនៃគ្រួសាររបស់អស់លោកអ្នកបងប្អូនទទួលមនុស្សមកជាផ្នែកនៃគ្រួសារជាផ្នែកនៃជីវិតរបស់យើងទាំងលោកគ្រូអញគ្រាន់តែជួបគេទទួលគេយកមកធ្វើគ្រួសារភ្លាមហ៎អស់លោកអ្នកបងប្អូនដែលធ្លាប់ឮគេចិញ្ចឹមកូនទទួលអ្នកណាម្នាក់មកចិញ្ចឹមធ្វើកូនធ្លាប់ឮហ៎សួរថាកូននោះល្អប៉ុណ្ណាបានគេទទួលយកមកចិញ្ចឹមល្អប៉ុណ្ណាបានកូនក្មេងខ្លះគឺកូនងាមិនទាន់បានធ្វើអីផងហ្នឹងមិនទាន់បានធ្វើអីមិនទាន់បង្កើតលទ្ធផលមិនទាន់បានធ្វើអីទាំងអស់ក៏ប៉ុណ្ណាអ្នកដែលទទួលចិញ្ចឹមគឺគាត់យកមកហើយអ្នកធ្វើជាកូនរបស់ខ្លួនសូមមើលនៅក្នុងអត្ថបទគម្ពីរខ្ញុំនឹងពន្យល់តាមទៀតរ៉ូម8:14-16ត្បិតអស់អ្នកដែលព្រះវិញ្ញាណរបស់ព្រះជាម្ចាស់ណែនាំសុទ្ធតែជាបុត្ររបស់ព្រះជាអម្ចាស់អ្នកដែលទទួលនូវការណែនាំអ្នកដែលទទួលយល់ព្រមឆ្លើយតបជាមួយនឹងការត្រាស់ហៅរបស់ព្រះជាម្ចាស់អ្នកនោះជាបុត្ររបស់ព្រះបងប្អូនពុំបានទទួលវិញ្ញាណដែលធ្វើឲ្យបងប្អូនទៅជាខ្ញុំបំរើអ្នកដែលចូលទៅរួមជាមួយព្រះអង្គអ្នកដែលទទួលយកព្រះអង្គជាព្រះអង្គសង្គ្រោះជាព្រះអង្គម្ចាស់នៅក្នុងជីវិតអ្នកនោះមិនឈប់លែងជាអ្នកបម្រើក៏ប៉ុន្តែនៅនោះខ្លាចទៅជាក្រុមគូសាររបស់ព្រះអង្គហើយឲ្យនៅតែភ័យខ្លាចទៀតទេគឺបងប្អូនបានទទួលវិញ្ញាណដែលធ្វើឲ្យបងប្អូនទៅជាបុត្ររបស់ព្រះអង្គម្ចាស់ដោយសារព្រះវិញ្ញាណនេះយើងបានលើសំឡេងឡើងថាអាបាអោព្រះបិតាគឺព្រះវិញ្ញាណផ្ទាល់ដែលផ្ដល់សក្ខីភាពឲ្យវិញ្ញាណរបស់យើងដឹងថាយើងជាបុត្ររបស់ព្រះអង្គម្ចាស់មែនព្រះវិញ្ញាណផ្ទាល់ធ្វើការនៅក្នុងវិញ្ញាណរបស់លោកអ្នកបងប្អូននិងខ្ញុំធ្វើឲ្យយើងមានទំនុកចិត្តថាព្រះអង្គម្ចាស់ជាព្រះវរបិតាគឺព្រះអង្គទទួលយកលោកអ្នកបងប្អូននិងខ្ញុំធ្វើជាកូនស្របច្បាប់របស់ព្រះអង្គអញ្ចឹងគឺសួរថាតើយើងបានធ្វើអីយើងអត់បានធ្វើអីនៅឡើយទេអត់បានធ្វើអីនៅឡើយទេគឺព្រះអង្គបានជ្រើសរើសយកលោកអ្នកបងប្អូននៅខ្ញុំចូលមកក្នុងក្រុមគូសាររបស់ព្រះអង្គមែនទេមិនអញ្ចឹងឲ្យលោកអ្នកបងប្អូនអ្នកដែលទទួលគេចិញ្ចឹមទទួលកូនចិញ្ចឹមគឺកូនចិញ្ចឹមនោះអត់បានធ្វើអីអត់ទាន់បានបង្កើតលទ្ធផលអីអត់បានអីសោះក៏ប៉ុន្តែម៉ែឪដែលចិញ្ចឹមនោះថាអូយកមកខ្ញុំនឹងចិញ្ចឹមគាត់យកមកខ្ញុំនឹងឲ្យអនាគតរបស់គាត់យកមកនឹងខ្ញុំនឹងបញ្ជូនគាត់ទៅរៀនខ្ញុំនឹងទិញសម្លៀកបំពាក់ឲ្យគាត់ខ្ញុំនឹងទិញកង់ទិញម៉ូតូឲ្យគាត់ទៅរៀនខ្ញុំនឹងឲ្យគាត់រៀនចប់ខ្ញុំជឿថាគាត់នឹងមានអនាគតល្អវ៉ាវគឺអត់បានធ្វើអីសោះក៏ប៉ុន្តែមានមនុស្សម្នាក់ស្រឡាញ់លោកអ្នកបងប្អូនខ្ញុំអត់បានធ្វើអីសោះគឺព្រះអង្គទទួលយកលោកអ្នកបងប្អូនខ្ញុំចូលទៅក្នុងក្រុមគូសាររបស់ព្រះអង្គជាងនៅពេលដែលយើងមានបង្កើតតំណែងតំណងជាមួយនរណាម្នាក់យើងគិតបែបហ្នឹងតើខ្ញុំអាចទទួលយកគាត់ធ្វើជាបងប្រុសរបស់ខ្ញុំតើខ្ញុំអាចទទួលគាត់ធ្វើជាប្អូនប្រុសរបស់ខ្ញុំបងស្រីរបស់ខ្ញុំប្អូនស្រីរបស់ខ្ញុំព
ាក្យថាបងធរណាម៉ែធរឲ្យធរអីហ្នឹងវាយ៉ាងដែរប៉ុន្តែយើងអត់ប្រើនៅក្នុងន័យនេះទេណាលោកអ្នកបងប្អូនជួនកាលពេលខ្លះទៅអត់សូវល្អដែរបាទតែយើងទទួលមកធ្វើជាក្រុមគ្រួសារធ្វើជាបងរបស់យើងប្អូនរបស់យើងមីងរបស់យើងពូរបស់យើងគឺស្រឡាញ់គ្នាទៅវិញទៅមកជាមួយនឹងសេចក្តីស្រឡាញ់ដូចយើងស្រឡាញ់បងប្អូនបង្កើនចឹងដែរហើយនៅក្នុងទំនាក់ទំនងនេះផងដែរគឺតម្រូវឲ្យលោកអ្នកបងប្អូនហើយខ្ញុំរៀបចំគម្រោងដែលដាក់គម្រោងនេះនៅក្នុងប្រកដីតិនឬក៏ calendar របស់លោកអ្នកបងប្អូនអូម៉ោងព្រឹក7នេះជួបជាមួយហូបបាយជាមួយអ្នកនោះអូម៉ោងប៉ានេះញ៉ាំកាហ្វេមួយអ្នកនោះគឺយើងដាក់គាត់ចូលទៅក្នុងកម្មវិធីនៃជីវិតរបស់យើងបង្កើតតំណែងតំណងគឺចាប់ដើមដំបូងអត់តន់ស្គាល់គ្នាទេបន្ទាប់មកឲ្យស្គាល់គ្នាហើយបន្ទាប់ពីស្គាល់គ្នាទៅគឺទៅចំណុចតំណែងតំណងកាន់តែស្និទ្ធស្នាលជាងមុនហើយបន្ទាប់មកលោកអ្នកបងប្អូនហើយយើងសួរគ្នាទៅវិញទៅមកបង្កើតតំណែងតំណងជាមួយគ្នាទៅវិញទៅមកពេលខ្លះយើងជួបមុខផ្ទាល់ក៏ប៉ុន្តែពេលខ្លះយើងជួបតាមរយៈ Messenger អីចឹងទៅក៏បានដែរមែនទេប៉ុន្តែល្អអាចជួបផ្ទាល់ល្អជាងអញ្ចឹងគឺចំណុចទី2បានចប់ចូលដល់ចំណុចទី3ដើម្បីបង្កើតតំណែងតំណងល្អទី1ស្អីគេគឺមានដួងចិត្តដែលបើកចំហទី2ទទួលគេមកដូចជាចូលទៅក្នុងក្រុមគូសាររបស់យើងជាបងប្អូនប្រុសស្រីជាក្រុមគូសាររបស់យើងទី3គឺធ្វើជាមនុស្សដែលគេអាចចូលមកកាន់ជីវិតរបស់យើងបាននៅក្នុងម៉ាថាយ11 28ដល់30អស់អ្នកដែលនឿយហត់នឹងមានបន្ទុកធ្ងន់ហើយចូលមករកខ្ញុំខ្ញុំនឹងឲ្យអ្នករាល់គ្នាបានសម្រាកចូលយកនឹមរបស់ខ្ញុំដាក់លើអ្នករាល់គ្នាហើយរៀនពីខ្ញុំទៅអ្នករាល់គ្នាមុខជាបានស្ងប់ចិត្តជាមិនខានត្បិតខ្ញុំស្លូតហើយមានចិត្តសុភាពនឹមរបស់ខ្ញុំស្រួលហើយបន្ទុកដែលខ្ញុំដាក់លើអ្នករាល់គ្នាក៏ស្រាលដែរអស់លោកអ្នកបងប្អូនខ្ញុំចង់បង្ហាញប្រាប់អស់លោកអ្នកបងប្អូននៅការសិក្សាមួយទៀតខ្ញុំអត់បានដាក់នៅលើអេក្រង់នេះទេការសិក្សាមួយទៀតនិយាយអំពីការសិក្សានៅព្រះគម្ពីរសម្ព័ន្ធមេត្រីចាស់នៅសម័យដើមខ្ញុំក៏កើតមិនទាន់ដែរលោកអ្នកបងប្អូនក៏កើតមិនទាន់ដែរសម័យហ្នឹងគឺនៅសម្ព័ន្ធមេត្រីចាស់គឺប្រវត្តិមានរបស់ព្រះអង្គគឺនៅក្នុងហັບសម្ព័ន្ធមេត្រីរបស់ព្រះអង្គហັບនោះទៅដល់កន្លែងទៅណាប្រវត្តិមានរបស់ព្រះអង្គនៅទីនោះហើយហັບនោះគឺមានរាង4ជ្រុងហើយគឺមានស្នែងអ្នកសែងគឺមានគ្នា4អ្នកដើម្បីសែងហັບសម្ព័ន្ធមេត្រីការសិក្សានោះបានបង្ហាញឲ្យឃើញថាគឺហັບនោះការដែលគេធ្វើហັບនោះគឺសម្រាប់សែងមានគ្នា4អ្នកហើយស្នែងគឺដាក់ទៅលើស្មារបស់គេហើយដើរទៅហើយបានន័យថាម៉េចប្រវត្តិរមានរបស់ព្រះអង្គគ្រប់ទីកន្លែងដែលគេនាំហັບនឹងទៅដល់វត្តមានរបស់ព្រះអង្គនៅទីនោះប៉ុន្តែឥឡូវប្រវត្តិរមានរបស់ព្រះអង្គនៅគ្រប់ទីកន្លែងទាំងអស់នៅក្នុងពេលតែមួយអស់លោកអ្នកមូនព្រះអង្គជាវិញ្ញាណក៏ប៉ុន្តែការសិក្សានោះបាននិយាយថាគឺវត្តមានរបស់ព្រះអង្គទៅតាមរយៈហັບនោះហើយនៅពេលណាគេយកស្នែងនោះដាក់លើស្មារបស់គេគឺអត់ធ្ងន់ទេគឺវត្តមានរបស់ព្រះអង្គបានលើកគេឡើងឲ្យគេស្រាលឲ្យគេដើរទៅមុខបានស្រួលចឹងនៅពេលអ្នកណាក៏ដោយមានវត្តមានរបស់ព្រះអង្គបានចូលមកក្នុងជីវិតរបស់គេបន្ទុករបស់គេដែលគេមានបញ្ហារបស់គេដែលគេមានគឺចាប់ផ្ដើមឃើញចម្លើយគឺចាប់ផ្ដើមឃើញឱកាស
ដែលគេអាចចេញរួចពីបញ្ហារបស់គេគឺតាមរយៈព្រះវត្តមានរបស់ព្រះអង្គអេមែនអត់លោកអ្នកបងប្អូនយើងប្រៀបធៀបបន្តិចតាំងពីយើងស្គាល់ព្រះអង្គរហូតមកសួរថាព្រះអង្គបានធ្វើអីខ្លះព្រះអង្គបានជួយលោកអ្នកបងប្អូនជាច្រើនតាមរយៈនាំឲ្យលោកអ្នកបងប្អូនចូលទៅកាន់អ្វីមួយដែលប្រសើរជាងមុនមានលទ្ធភាពដែលអាចដោះស្រាយបញ្ហាឬរឿងរ៉ាវធំធំនៅក្នុងឆាកជីវិតបានដោយសារតែប្រវត្តិមានព្រះអង្គនៅជាមួយចឹងព្រះអង្គបានមានព្រះបន្ទូលឲ្យយកបន្ទុកព្រះអង្គបានហៅមនុស្សទៅរកព្រះអង្គថាគ្រប់គ្នាចូលមកគ្រប់គ្នាចូលមកគ្រប់គ្នាចូលមកគឺគ្រប់គ្នាតម្រង់ចូលទៅរកព្រះជាអម្ចាស់ដើម្បីសុំជំនួយពីព្រះអង្គលោកអ្នកបងប្អូនចឹងគឺអ្នកដែលនៅជុំវិញអស់លោកអ្នកមិនដែរនៅពេលគេឃើញលោកអ្នកបងប្អូនគេឃើញលោកអ្នកមកជាណាថាអូពូនឹងដូចរៀងកាចដល់ហ្នឹងខ្ញុំអត់ហ៊ានចូលទៅគាត់ទេអត់ទៅចូលទៅគាត់គាត់ចេះច្រឡំថាខ្ញុំទៅចៃលុយគាត់ចឹងហ្នឹងអមីងនឹងអត់បានទេគាត់នៅទៅលេងផ្ទះគាត់សោះគាត់ថាយើងទៅចង់ទៅចៃលុយគាត់ធ្វើអីធ្វើអីចឹងហ្នឹងថាចឹងអត់ហ៊ានទេមើលទៅមុខគាត់អត់បានទេចឹងតើជាយើងជាមនុស្សដែលគេអាចចូលមកកាន់ជីវិតរបស់យើងប្រហែលអ្នកបានទេថាមានប្រហែលជំហានដល់ដើម្បីចូលមកកាន់យើងដល់អត់បានទេចូលទៅកាន់ចង់ទៅកាន់គាត់ណានោះទៅជួបមួយនេះជួបនេះសិនហើយជួបនោះជួបនោះសិនហើយជួបនោះហើយជួប3 4នាក់សិនបានចូលទៅដល់គាត់បានទៅចូលទៅ direct នឹង vivol បាទយើងមិនចេះតែអត់មានការប្រើប្រាជ្ញាដើម្បីចូលទៅកាន់ direct ដោយអត់មានគេហៅថាការត្រូវចូលទៅកាន់ចេះតែចូលទៅទេគឺចូលទៅដោយមានតម្រូវការមានកិច្ចការដែលត្រូវពិភាក្សានិងពិភាក្សាជាមួយគ្នាបន្តក៏ប៉ុន្តែអ្នកខ្លះអត់ហ៊ានទេដោយសារតែគិតថាអ្នកនឹងកាញ់ពេកតែយើងជាមនុស្សដែលងាយគេចូលអស់លោកអ្នកបងប្អូនជាមនុស្សដែលគេងាយចូលមកកាន់ជីវិតរបស់អស់លោកអ្នកបងប្អូនអស់គឺព្រះយេស៊ូវគ្រីស្ទផ្ទាល់គឺគេអាចចូលទៅកាន់ជីវិតព្រះអង្គអ្នកណាដែលចូលទៅកាន់ព្រះអង្គអ្នកនោះគឺត្រូវបានបំផ្លាស់បំប្រែអ្នកណាដែលចូលទៅកាន់ព្រះអង្គជីវិតរបស់អ្នកនោះទោះបីអាក្រក់យ៉ាងណាក៏ដោយក្តីគឺព្រះអង្គបានឲ្យគេក្លាយទៅជា heroes ក្លាយទៅជាមនុស្សដែលជាវីរៈបុរសវីរៈនារីទោះបីគេអន់យ៉ាងណាក៏ដោយក្តីមនុស្សដែលអន់នៅក្នុងបាតសង្គមដែលគេចាត់ទុកថាអន់គ្រាន់តែជួបជាមួយព្រះអង្គមានទំនាក់ទំនងជាមួយព្រះអង្គព្រះអង្គឲ្យគេធ្វើជាមនុស្សដែលមានកេរ្តិ៍ឈ្មោះល្អសារជាថ្មីឡើងវិញនៅពេលដែលយើងនៅពេលយើងប្រាគេទៅជួបមួយព្រះអង្គគឺគេបានទទួលអារម្មណ៍អំពីការយកចិត្តទុកដាក់គឺភាពស្និទ្ធស្នាលគឺព្រះអង្គផ្ដល់នូវសេចក្តីសង្ឃឹមគឺព្រះអង្គបានផ្ដល់នូវការស្ដារឡើងវិញដល់អ្នកនោះមានពេលមួយអស់លោកអ្នកមូនដឹងមិនទេគេយកព្រះយេស៊ូវគេយកនាងម្នាក់ដែលគេចាប់នាងនឹងបានកំពុងតែប្រព្រឹត្តអំពើផិតក្បត់យកទៅឲ្យព្រះអង្គថាមើលព្រះអង្គជាព្រះចឹងបងកាត់ទោសថាម៉េចនៅពេលនោះព្រះអង្គបានប្រាប់ថាក្នុងចំណោមអ្នកទាំងអស់គ្នាបើគ្មានអ្នកណាម្នាក់នៅទីនេះគ្មានប្រព្រឹត្តអំពើបាបសោះសូមសម្លាប់នាងមុនគេបើគិតថាខ្លួនស្អាតបរិសុទ្ធគ្មានបាបសោះសម្លាប់នាងមុនគេអស់លោកអ្នកបងប្អូនគ្មានអ្នកណាទេហ៊ានសម្លាប់នាងនឹងទេគេដឹងថាខ្លួនគេប្រព្រឹត្តអំពើបាបព្រះអង្គក៏មិនបានស្កល់ទោសដល់ពួកអ្នកដែលស្កល់ទោសនាងហើយព្រះអង្គក៏អត់បានស្កល់ទោសនាងក៏ប៉ុន្តែព្រះអង្គថានាងពីថ្ងៃនេះតទៅសូមនាងឈប់ប្រព្រឹត្តអំពើបាបទៀតណានាងគឺព្រះអង្គអ្វីដែលព្រះអង្គធ្វើចំពោះគេគឺពេញទៅដោយសេចក្តីស្រឡាញ់អ
អ្វីដែលព្រះអង្គធ្វើចំពោះគេគឺគេមានអារម្មណ៍ថាវ៉ាវខ្ញុំអក្រក់មែនក៏ប៉ុន្តែដោយសារខ្ញុំជួបអ្នកនោះគឺខ្ញុំមានជីវិតថ្មីនៅពេលដែលមនុស្សណាម្នាក់ដែលជួបជាមួយលោកអ្នកបងប្អូនតើនៅជីវិតរបស់គេចេញពីលោកអ្នកបងប្អូនទៅខ្លាយទៅជាមនុស្សប្រភេទណាតើគេជាមនុស្សអាចទុកចិត្តលោកអ្នកបងប្អូនបានឬក៏មិនបានតើលោកអ្នកបងប្អូនងាយដែលគេចូលទៅកាន់ជីវិតរបស់យើងបានឬមួយក៏យ៉ាងណាចឹងគឺលោកអ្នកបងប្អូននៅពេលដែលយើងមានតំណាក់តំណងជាមួយនរណាម្នាក់យើងតែងតែខ្វល់ខ្វាយគិតគូរពីអ្នកនោះមែនមែនទេគឺយើងហ៊ានលះបង់អ្វីទាំងអស់ដើម្បីជួយដល់អ្នកដែលយើងស្រឡាញ់មែនទេបាទចំណុចទី4ជាចំណុចចុងក្រោយដើម្បីមានតំណាក់តំណងល្អជាមួយអ្នកផ្សេងទៀតមនុស្សផ្សេងទៀតមានដួងចិត្តដែលមានការដេញតាមផ្នែកតំណាក់តំណងគឺយើងចង់បានតំណាក់តំណងចង់បង្កើតតំណាក់តំណងខ្ញុំត្រូវតែបង្កើតមិត្តអូឥឡូវខ្ញុំមានមិត្តប៉ុន្មានអ្នកហើយមិត្ត3អ្នកអូខ្ញុំត្រូវបង្កើតមិត្តថែមទៀតត្រូវមានមិត្តច្រើនយ៉ាងនឹងទៀតបាទលូកាជំពូកទី19ខ6 5 16កាលព្រះយេស៊ូវគ្រីស្ទយាងទៅដល់ប្រងបានងើបព្រះភ័ក្រឡើងអស់លោកអ្នកបងប្អូននៅពេលដែលយើងធ្វើដំណើរព្រះយេស៊ូវគ្រីស្ទធ្វើដំណើរគឺប្រងធ្វើដំណើរបែបខុសពីមនុស្សធម្មតាព្រះអង្គដើរព្រះអង្គឃើញមនុស្សនៅក្បែរព្រះអង្គព្រះអង្គឃើញមនុស្សព្រះអង្គដឹងថាអ្នកនេះត្រូវការនេះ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 ក៏ប៉ុន្តែអ្នកខ្លះនៅពេលគាត់ដើរមិនគឺគាត់ដើរឈ្ងោកចឹងហ្មងចឹងណាហើយអ្នកនៅក្បែរនោះអត់ឃើញសោះអ្នកខ្លះពេលគាត់ដើរគាត់ដើរចេះអត់ឃើញអីមើលឡើងលើប៉ុន្តែព្រះអង្គពេលព្រះអង្គដើរគឺព្រះអង្គមើលជំនវិញព្រះអង្គមើលឃើញអ្នកនោះអូអ្នកនេះមានបញ្ហានេះខ្ញុំចង់ជួយនេះអ្នកនោះមានបញ្ហាខ្ញុំអានតទៅទៀតអស់លោកអ្នកបងប្អូនព្រះភ័ក្រឡើងហើយមានព្រះបន្ទូលទៅគាត់ថាសាខេសាខេហើយសូមអញ្ជើញចុះមកជាប្រញាប់ត្បិតថ្ងៃនេះខ្ញុំត្រូវទៅស្នាក់នៅផ្ទះលោកសាខេជាមនុស្សដែលទាបពន្ធគាត់ធ្វើការឲ្យរដ្ឋាភិបាលរ៉ូមហើយនៅពេលដែលគាត់ទាបពន្ធមកថារដ្ឋាភិបាលរ៉ូមឲ្យទាបពន្ធថាប្រមាណ1ណែនអញ្ចឹងគាត់ទារលេខវត្ត5ណែននេះអញ្ចឹងទៅគឺទុកឲ្យគេ1ណែនគឺ4ណែនទុកសម្រាប់គាត់អញ្ចឹងគឺគាត់ជាមនុស្សដែលនៅក្នុងសង្គមទាំងមូលគេឃើញថាសាខេជាមនុស្សអ្នកមាននៅក្នុងសង្គមទាំងមូលសាខេជាមនុស្សអាក្រក់នៅក្នុងសង្គមទាំងមូលគ្មានអ្នកណាម្នាក់អាចមានតំណាក់តំណងចូលទៅកាន់ជីវិតសាខេបានទេគាត់ទៀបដូចខ្ញុំយ៉ាងលោកអ្នកបងប្អូននៅក្នុងព្រះគម្ពីរអញ្ចឹងគាត់ចង់មើលព្រះយេស៊ូវគ្រីស្ទមើលអត់ឃើញអញ្ចឹងគាត់ធ្វើម៉េចគឺគាត់ដឹងថាព្រះអង្គធ្វើដំណើរទៅតាមផ្លូវនោះគាត់រត់ទៅមុនដើម្បីឡើងដើមឈើមើលថាតើព្រះអង្គមានមុខមាត់ម៉េចព្រះអង្គគឺជាព្រះដែលមានគេឈ្មោះល្បីព្រះអង្គគឺជាព្រះជាអម្ចាស់ប៉ុន្តែនៅពេលព្រះអង្គធ្វើដំណើរគឺព្រះអង្គមើលបន្តិចមើលឆ្វេងមើលស្ដាំមិនមើលឆ្វេងមើលស្ដាំភ័យទេមើលឆ្វេងមើលស្ដាំដើម្បីជួយដល់មនុស្សអញ្ចឹងព្រះអង្គឃើញសាខេអ្នកផ្សេងផងទាំងពួងឃើញសាខេចាត់ទុកថាសាខេជាមនុស្សក្រក់ខ្ញុំមិនចង់មានតំណាក់តំណងជាមួយមនុស្សក្រក់ប្រសិនជាជួនកាលមនុស្សខ្លះនៅក្នុងសង្គមជួនកាលគាត់អត់មានមិត្តភក្តិទេដោយសារតាជំរឹះមួយចំនួននៅក្នុងឆាកជីវិតបានជ្រើសរើសខុសបានប្រព្រឹត្តខុសដោយសារជំរឹះខុសពីអតីតភាពរបស់គាត់ឆ្នាំមុនជាងទៅលទ្ធផលគាត់បានទទួលឥឡូវក៏ប៉ុន្តែដោយសារលទ្ធផលនេះគឺគ្មាននរណារាប់គាត់តែមានតែលោកអ្នកបងប្អូនហើយអ្នកខ្ញុំដែលមានវិញ្ញាណដែលមកពីព្រះជាម្ចាស់ទៅរាប់អ្នកនោះទៅរាប់ដែលមនុស្សដែលសង្គមគេបានទាត់ចោលគេអត់បានឲ្យតម្លៃគេបន្ទាបបន្ថោកព្រះយេស៊ូវគ្រីស្ទថាសាខេចុះមកខ្ញុំទៅហូបបាយផ្ទះអ្នកឯងលោកអ្នកបងប្អូនបើសិនមនុស្សម្នាក់មកប្រាប់យើងថាអូ
ខ្ញុំទៅហូបបាយតែនរឯងថ្ងៃហ្នឹងយើងមានអារម្មណ៍ហ្មងទេដែលស្គាល់គ្នាផងមកទៅហូបបាយតែខ្ញុំមិនកើតអត់ទេអត់បានទេអត់ឲ្យទៅទេក៏ប៉ុន្តែគឺព្រះយេស៊ូវគ្រីស្ទថាសខេខ្ញុំទៅទៀតសខេសខេខ្ញុំឲ្យតម្លៃដល់សខេសខេសខេឯងនៅមុខខ្ញុំសខេឯងអត់អន់ទេសខេឯងមានតម្លៃសខេឯងពិសេសហើយជំនួបនៅថ្ងៃនោះធ្វើឲ្យអស់លោកអ្នកបងប្អូនសខេបានកែប្រែចិត្តគំនិតទាំងស្រុងសខេបានក្លាយទៅជាមនុស្សដែលយល់អំពីដួងចិត្តរបស់ព្រះជំជឿទៅអស់លោកអ្នកបងប្អូននៅទីនេះក៏យល់អំពីដួងចិត្តរបស់ព្រះអង្គហើយយើងមើលបន្តិចហើយខទី6ថាលោកសខេក៏ចុះមកជាប្រញាប់ហើយទទួលយកព្រះយេស៊ូវដោយអំណរគឺព្រះអង្គអត់ត្រឹមតែជួបសខេនៅកន្លែងដើមឈើនោះទេព្រះអង្គតាមសខេដល់ផ្ទះដើម្បីបង្កើតទំនាក់ទំនងនៅពេលដែលយើងមានមិត្តភាពជាមួយនរណាម្នាក់យើងបង្កើតមិត្តភាពតទៅមុខមួយទៀតមួយគេទៀតមិនជួបម្ដងមិនជួបម្ដងនៅពហិតែប៉ុណ្ណឹងអូជួបម្ដងសួស្ដីហាយតែប៉ុណ្ណឹងអត់បានអីទេគឺយើងបង្កើតទំនាក់ទំនងទៅជួបគេបន្តទៅទៀតថាមានអីទេខ្ញុំអាចជួបគាត់តទៅទៀតជួបគេហាយនៅកន្លែងណាមួយបង្កើតជួបទៅទៀតបង្កើតចំណងនៃមិត្តភាពដើម្បីឲ្យគេដឹងអំពីរសជាតិដែលលោកអ្នកបងប្អូនមានអញ្ចឹងបានន័យថាម៉េចលោកអ្នកបងប្អូនមានមនុស្សមួយចំនួននៅក្នុងជីវិតរបស់យើងដែលយើងត្រូវតែដាក់ទុននៅក្នុងការបង្កើតទំនាក់ទំនងទី1គឺព្រះជាម្ចាស់ចង់និយាយថាទោះបីអ្នកដតីទៀតអត់មានទំនាក់ទំនងឬយ៉ាងណាក្តីតែលោកអ្នកបងប្អូននិងខ្ញុំបង្កើតទំនាក់ទំនងស្និទ្ធស្នាលជាមួយព្រះអង្គនៅពេលយើងបង្កើតទំនាក់ទំនងស្និទ្ធស្នាលយើងចង់ចំណាយពេលជាមួយអ្នកនោះយើងចង់លៃពេលរបស់យើងជួបជាមួយអ្នកនោះចង់ស្ដាប់គាត់និយាយចង់ឃើញមុខគាត់អញ្ចឹងយើងចង់បង្កើតទំនាក់ទំនងមួយព្រះអង្គអញ្ចឹងចង់ស្ដាប់ឮព្រះអង្គយើងចង់អានពាក្យរបស់ព្រះអង្គឪពុកម្ដាយរបស់លោកអ្នកបងប្អូនមិនដែរទំនាក់ទំនងរាល់ថ្ងៃមានបានជួបគ្នានិយាយលេងអីសើចខ្លះទេឬមួយក៏មិនតន់ទេហើយក៏មិនតាមមើលអូលោកគ្រូគាត់នៅឆ្ងាយមានតែសួរសុខទុក្ខគាត់អត់អញ្ចឹងណាអញ្ចឹងដែរចុះប្រិយប្រពន្ធរបស់យើងយើងមានទំនាក់ទំនងមួយគាត់ប៉ុណ្ណាដែរតែយើងដាក់ទុនពេលវេលាប្រមាណដើម្បីដាក់ទុននៅក្នុងជីវិតរបស់អ្នកនោះប្រិយប្រពន្ធរបស់យើងយើងឲ្យតម្លៃគាត់អត់គាត់ឲ្យតម្លៃយើងអត់មួយទៀតកូនកូនរបស់យើងបានដាក់ទុនប៉ុណ្ណាជាមួយគាត់បងប្អូនប្រុសស្រីរបស់យើងជួនកាលអ្នកខ្លះអស់លោកអ្នកបងប្អូនគឺអត់មានពេលទេទាំងអស់ហ្នឹងអូខ្ញុំរវល់ការងារអូខ្ញុំរវល់ធ្វើនេះខ្ញុំរវល់ធ្វើនោះការរវល់ពិតជាមានគ្រប់គ្នាក៏ប៉ុន្តែតម្រូវឲ្យអស់លោកអ្នកបងប្អូនហើយនៅខ្ញុំធ្វើការអ្វីដែលសំខាន់សាច់ញាតិរបស់យើងបងប្អូនជាដូនមួយសម័យបន្តិចមើលអស់លោកអ្នកបងប្អូនបើសិនជាបងប្អូនបង្កើតអត់សូវជួបគ្នាជាដូនមួយជាដូនមួយគឺអត់សូវស្គាល់គ្នាដល់ពេលជាដូនមួយការប្តីការប្រពន្ធទៀតកូនចៅគាត់ចំនួនក្រោយលែងស្គាល់គ្នាសោះអត់ស្គាល់ថាជាបងជាប្អូនឡើយតែលោកអ្នកបងប្អូនហើយខ្ញុំត្រូវតែបង្កើតទំនាក់ទំនងជិតស្និទ្ធជាមួយគ្នាជាមិត្តរបស់យើងមិត្តរួមថ្នាក់ក្តីអ្នកជិតខាងក្តីហើយអ្នកជិតខាងអីចឹងដែរពេលទៅផ្សារទៅផ្សោយអាចទិញអីមួយយ៉ាងលើសច្រើនតិចមកមកដល់អ្នកជិតខាងឯងអាចឲ្យ
មកហូបឲ្យផ្លែឈើអីតិចតួចក៏ល្អដែរយើងនឹងមកកាន់ទំនាក់ទំនងមួយគ្នាដែរយើងមិនបាច់ធ្វើញឹកញាប់ពេកទេអានឹងសំខាន់អញ្ចឹងលោកអ្នកបងប្អូនខ្ញុំមានសំណួរចុងក្រោយសួរអស់លោកអ្នកបងប្អូននៅពេលដែលគេធ្វើការរាល់ថ្ងៃគេធ្វើការចង់បានអីគេទៅបានចង់បានអីគេទៅបាទចង់បានអីគេចង់បានលុយបាទធ្វើការប្រឹងធ្វើការនៅហត់ចង់បានលុយនៅពេលបានលុយមកគេទិញអីគេលោកអ្នកបងប្អូនគេទិញអីគេបាទជួយឆ្លើយមកបាទគេទិញអីគេនៅពេលបានលុយមកទិញអីគេទិញម្ហូបញ៉ាំដើរផ្សារណាស់ថ្ងៃហ្នឹងមានខោអាវស្លៀកពាក់គ្រប់គ្រាន់ហើយតែដើរកាត់ផ្សារគេដាក់អនុថាអូ 70% off បាទអូត្រូវទៅទិញបាទអញ្ចឹងជួនកាលជួនកាលលំងណាណាមែនទេជួនកាលលំងដែរ 70% ចុះថ្លៃហ្នឹងអត់ដែរតែមានអស់ហ្នឹងបែកជើងមាន4-5គូឯណាអូ 70% ចុះថ្លៃ 70% អូត្រូវទិញបែកជើងថែមទៀតទិញថែមទៀតមិនបាច់ទេលោកអ្នកបងប្អូនមែនទេគឺមានហើយក៏ប៉ុន្តែតែពេលយើងមានលុយគឺយើងទិញទៅលើអ្វីដែលយើងឲ្យតម្លៃទៅលើវាមែនអត់ឲ្យតម្លៃលើវាអូរបស់ហ្នឹងខ្ញុំចង់បានវាខ្ញុំចង់ទិញវាខ្ញុំឲ្យតម្លៃលើវាគឺយើងប្រឹងរោធ្វើការបានលុយមកទៅទិញរបស់ហ្នឹងទិញមកប្រើចុះចម្លែកឲ្យមនុស្សដែលនៅជំនាញជីវិតអស់លោកអ្នកបងប្អូនគេមានតម្លៃអត់ខ្ញុំគិតថាមានដូចជាតួយ៉ាងដូចជាព្រះអង្គតួយ៉ាងដូចជាឪពុកម្ដាយរបស់យើងបងប្អូនប្រុសស្រីរបស់យើងបាទភរិយាស្វាមីកូនចៅសាច់ញាតិរបស់យើងមានតម្លៃណាតែយើងមានដាក់ពេលដាក់ទុនសម្រាប់ពួកគាត់ទេខ្ញុំការនេះគឺខ្ញុំលើកទឹកចិត្តចង់ឃើញក្រុមគ្រួសារដែលរឹងមាំនៅពេលដែលក្រុមគ្រួសាររឹងមាំកូនចៅចំនួនក្រោយក៏កាន់តែរឹងមាំអូវ័យទាំងអស់គឺចាប់ផ្ដើមជាមួយអស់លោកអ្នកបងប្អូនហើយនៅខ្ញុំមុនគេតំណាក់តំណងគឺយើងហ៊ានបងថ្លៃបងថ្លៃតាមរយៈពេលវេលារបស់យើងបងថ្លៃតាមរយៈថវិការបស់យើងបងថ្លៃតាមរយៈអ្វីទាំងអស់ដែលយើងអាចធ្វើបានអស់លោកអ្នកបងប្អូនដោយសារអីដោយសារគេមានតម្លៃអស់លោកអ្នកបងប្អូនមានតម្លៃគិតបន្តិចមើលបើសិនមនុស្សទាំងអស់គ្នាដែលនៅទីនេះហើយយកគុណតម្លៃនេះចូលទៅដាក់ទៅក្នុងសង្គមមនុស្សដែលយើងរស់នៅហើយបង្កើតទំនាក់ទំនងស្និទ្ធស្នាលតើសង្គមនេះជាសង្គមយ៉ាងណាល្អហើយដែលយើងរស់នៅក្នុងសង្គមនេះខ្ញុំជឿថាសង្គមរបស់យើងកាន់តែក្រនបាឡាងក្រនបាឡាងចុះបើសិនយើងដាក់គុណតម្លៃនេះនៅក្នុងសង្គមរបស់យើងមនុស្សឈប់ចង់ចាញ់ចង់ឈ្នះមនុស្សចាប់ផ្ដើមឲ្យតម្លៃគ្នាទៅវិញទៅមកមនុស្សថាអូកុំធ្វើបាបគាត់ជាបងខ្ញុំកុំធ្វើបាបគាត់ជាប្អូនខ្ញុំកុំធ្វើបាបគាត់ជាមិត្តរបស់ខ្ញុំកុំចង់ចាញ់ចង់ឈ្នះគាត់កុំកេងប្រវាញ់លើជីវិតគាត់គឺខ្ញុំឲ្យតម្លៃដល់គាត់តើវាមានរឿងអីកើតឡើងប្រទេសជាតិរបស់យើងជាប្រទេសជាតិមួយដែលសង់ទៅលើគ្រឹះដែលរឹងមាំដែលព្រះអង្គផ្ទាល់ជាម្ចាស់ហើយយើងមានទំនាក់ទំនងជាមួយព្រះអង្គយើងផ្ទាល់មានទំនាក់ទំនងល្អជាមួយមនុស្សនៅក្នុងប្រទេសជាតិរបស់យើងអេមែនតោះសូមអញ្ជើញក្រោកឈរទាំងអស់គ្នាយើងឆ្លើយតបជាមួយនឹងព្រះបន្ទូលនឹងទាំងអស់គ្នាអនុញ្ញាតឲ្យព្រះអង្គបានឆែកមើលបន្តិចតើនរណាខ្លះនៅក្នុងសប្តាហ៍ខាងមុខនេះដែលយើងត្រូវដាក់ចូលនៅក្នុងប្រកដីទិនរបស់យើងនរណាខ្លះដែលយើងត្រូវដាក់ទុននៅទំនាក់ទំនងសម្រាប់ខែខាងមុខនេះឆ្នាំខាងមុខនេះតើយើងចង់ឃើញមនុស្សប្រភេទណាខ្លះនៅក្នុងប្រកដីទិនរបស់យើង Hallelujah
តើនរណាជាមិត្តដែលយើងត្រូវដាក់ទុន50ម៉ោងនរណាជាមិត្តដែលយើងត្រូវដាក់ទុន90ម៉ោងនរណាជាមិត្តដែលយើងត្រូវដាក់ទុន200ម៉ោងសំខាន់លោកអ្នកបងសូមជឿខ្ញុំប្រសិនបើលោកអ្នកបងមានមិត្តភាពច្រើនមែនតើណាជីវិតរបស់អស់លោកអ្នកបងប្អូនពិតជាមានន័យខ្លាំងណាស់ដែលខ្ញុំបានចែកចាយពីលើកមុននៅពេលដែលលោកអ្នកបងប្អូនប្រងដួលណាដួលមិនកើតទេនៅពេលលោកអ្នកបងប្អូនប្រងបរាជ័យប្រងបរាជ័យបរាជ័យមិនកើតទេដោយសារមានអ្នកដែលនៅជុំវិញជីវិតលោកអ្នកបងប្អូនគាត់បរាជ័យទៅក្នុងគេត្របរាជ័យទៅក្នុងគេត្របរាជ័យមិនបានទេដោយសារមានអ្នកដែលស្រឡាញ់អស់លោកអ្នកបងប្អូននៅជុំវិញដើម្បីគ្រាលោកអ្នកបងប្អូនដើម្បីទប់កុំឲ្យលោកអ្នកបងប្អូនបានដួលហាឡេលូយ៉ាតោះអរិថានព្រះបិតាទូបង្គំសូមអរគុណព្រះអង្គសម្រាប់ព្រះគុណនិងសេចក្តីស្រឡាញ់របស់ព្រះអង្គដល់កូនប្រុសកូនស្រីរបស់ព្រះអង្គហាឡេលូយ៉ាព្រះបិតាអើយសូមឲ្យព្រះអង្គដែលជាព្រះដ៏មានព្រះជន្មគង់នៅបន្តឲ្យទូបង្គំចេះទុកចិត្តព្រះអង្គថែមទៀតព្រះអង្គហើយឲ្យទូបង្គំមើលឃើញថាព្រះអង្គផ្ទាល់ព្រះអង្គបានឲ្យអ្វីៗទាំងអស់ធនធានទាំងអស់នៅឋានសួគ៌គឺព្រះអង្គបានឲ្យមកដល់ទូព្រះបង្គំទាំងអស់គ្នាព្រះអង្គអើយសូមព្រះអង្គដែលជាព្រះបានរំលឹកដាស់តឿនក្នុងចិត្តទូបង្គំនៅពេលដែលទូបង្គំរស់នៅជារៀងរាល់ថ្ងៃសូមឲ្យទូបង្គំបានប្រើធនធាននេះព្រះអង្គឲ្យដើម្បីដាក់ទុននៅក្នុងជីវិតរបស់ទូបង្គំហើយយកទៅដាក់ទុននៅក្នុងជីវិតអ្នកផ្សេងផ្សេងទៀតផងដែរព្រះអង្គទូបង្គំសូមអរគុណព្រះអង្គសម្រាប់ដំណាក់ទំនងទូបង្គំអរគុណព្រះអង្គសម្រាប់មិត្តភាពដែលទូបង្គំមានសូមឲ្យមិត្តភាពនោះចេះតែរឹងមាំឡើងសង់ទៅលើគ្រឹះដែលរឹងមាំដែលព្រះអង្គផ្ទាល់ជាគ្រឹះនៃជីវិតរបស់យើងម្នាក់ម្នាក់ព្រះអង្គទូបង្គំសូមអរគុណព្រះអង្គសូមប្រទានលទ្ធភាពប្រទានគំនិតច្នៃប្រឌិតប្រទានប្រាជ្ញាដល់បងប្អូនរបស់ទូបង្គំសម្រាប់សព្ទាខាងមុខនៃព្រះអង្គហើយគាត់ត្រូវការប្រាជ្ញាប្រទានប្រាជ្ញាគាត់ត្រូវការសមត្ថភាពប្រទានសមត្ថភាពព្រះអង្គគាត់ត្រូវការឲ្យសូមប្រទានទៅតាមតម្រូវការរបស់គាត់រៀងៗខ្លួនទូបង្គំសូមអរគុណព្រះអង្គទូបង្គំសូមកោតថ្វាយគាត់ទាំងអស់គ្នាដែលដល់ព្រះអង្គនូវព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាហាឡេលូយ៉ាហាឡេលូយ៉ាសូមព្រះអង្គប្រទានពរលោកអ្នកបងប្អូន